chỉ trong khoa tự mình định mơ khơi dạng nào đó chúng bộ hành cốt này cả bằng cả nửa tu bây bằng digital bitcoin cái đối chiếu tu bây bằng bằng tông offline từ bỏ luôn cái tên từ bitcoin này bạn mà สำหรับខ្ញុំយល់ឃើញថាការបង្កើតនៅរូបិយប័ណ្ណ Digital និងរូបិយប័ណ្ណបម្រុងរបស់ប្រទេសបារាំងមិនត្រឹមតែធ្វើឲ្យធ្លាក់ចុះអធិបតេយ្យអំណាចដឹកនាំដោយសហរដ្ឋអាមេរិកប៉ុណ្ណោះទេដោយបានបញ្ជាក់នៅខាងលើរូបិយប័ណ្ណប្រាក់ដុល្លារអាមេរិកក៏បានធ្លាក់ចុះនៅតម្រូវការប្រតិបត្តិការនៅលើទីផ្សារអន្តរជាតិរួចទៅហើយទន្ទឹមនឹងគ្នានេះនៅពេលណាមួយនោះក្នុងពេលអនាគតព្រោះតែដំណើរវិវត្តក្នុងការបង្កើតរូបិយប័ណ្ណបារាំងដោយទទួលបានជោគជ័យរូបិយប័ណ្ណនេះនឹងក្លាយទៅជាគូប្រកួតប្រជែងនិងមានទូននីតិនៃការប្រើប្រាស់ដំណាងរូបិយប័ណ្ណពាក់កណ្ដាលសកលរបស់ Bitcoin និងប្រាក់ដុល្លារអាមេរិកជាជាមិនខានជាចុងបញ្ចប់ខ្ញុំសូមបញ្ជាក់ថាការវិវត្តរូបិយប័ណ្ណបរិកក៏នឹងជាអតិពលអវិជ្ជមានផងដែរទៅនឹងវិបត្តិធ្ងន់ធ្ងរត្រឡប់មកវិញព្រោះលទ្ធផលនេះកើតចេញពីចំនួនដណ្ដើមទីតាំងភូមិសាស្ត្រនយោបាយកាន់តែខ្លាំងឡើងខ្លាំងឡើងនឹងការប្រកួតប្រជែងដណ្ដើមភាពដឹកនាំពិភពលោកផ្ដាច់មុខរវាងសហរដ្ឋអាមេរិកនិងចិនឬមហាអំណាចសេដ្ឋកិច្ចណាមួយផ្សេងទៀតចេញពីក្នុងចំណងប្រទេសបរិញ្ញបាទសូមអរគុណបាទបាទយូគុនច្រើនលំដដែលសារតែពេលវេលារបស់យើងកំណត់ខ្ញុំបាទក៏សូមបញ្ចប់នៅពេលសំភារនៅត្រឹមនេះហើយជាថ្មីម្ដងទៀតសូមថ្លែងអរគុណដល់លោកមន្តតាំងសុខងារដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមបកស្រាយទៅលើប្រធានបទរបស់យើងពាក់ព័ន្ធទៅនឹងការកើនឡើងនៅឥទ្ធិពលក៏ដូចជាការបង្កើតនៅរូបិយប័ណ្ណរបស់ក្រុមប្រទេសសេដ្ឋកិច្ចថ្មី The Big នៅក្នុងការប្រកួតប្រជែងជាមួយនឹងប្រាក់ដុល្លារអាមេរិកក៏ដូចជាការប្រកួតប្រជែងជាមួយនឹងក្រុមប្រទេសសេដ្ឋកិច្ច G20 ផងដែរបាទបាទសូមអរគុណនិងសូមជម្រាបលាជួបគ្នាម្ដងទៀតនៅសប្ដាហ៍ក្រោយបាទសូមអរគុណបាទ Thank you.